may sray a juk 21 chnam Kelly Jenner ban khlai te chea maha sthai vay khmey chieng ke bomphot neu leu lok khmey sray vay 21 chnam Kelly Jenner keu chea sthapanak krom hon luk kreung alangka ning phalatapal phat mok dae mean chmua tha Kelly Cosmetic hai ne pe pachaban nieng ban khlai te chea maha sthai vay khmey chieng ke dae mean troap praman chieng 1000 lien dollar amrik hai krom hon robas nieng mean damlai rohot ta dal 900 lien dollar ba tam ke ទំព័រ Business Cambodia បានឲ្យដឹងថា Kelly បានក្លាយទៅជាមហាស្ថិវ័យក្មេងបំផុត ក្នុងលោក បន្ទាប់ពី អតីតមហាស្ថិវ័យ 23 ឆ្នាំ លោក Mark Zuckaberg ស្ថាបនិក ក្រុមហ៊ុន Facebook និង លោក Bill Gates ស្ថាបនិក ក្រុមហ៊ុន Microsoft អតីតមហាស្ថិវ័យ 31 ឆ្នាំ ប្រភពដដែល បានឲ្យដឹងទៀតថា ហេតុផល ដែលធ្វើឲ្យទ្រព្យសម្បត្តិ របស់នាង កើនឡើងខ្លាំង ក្នុងឆ្នាំ 2019 នេះ គឺដោយសារតែកាលពីឆ្នាំ 2018 នាងបានចុះកិច្ចព្រមព្រៀង ផ្ដល់សិទ្ធិលក់ចែកចាយបន្ត ក្រុមហ៊ុន Alta ហើយក្រុមហ៊ុនមួយនេះ បានជួយលក់ផលិតផលរបស់នាង ត្រឹមរយៈពេល 6 សប្តាហ៍ដំបូង គិតជាទឹកប្រាក់ប្រមាណ 54.5 លាន ដុល្លារ អាមេរិក ជាក់ស្ដែង នាងបានបង្កើតគេហទំព័រ នៅលើបណ្ដាញសង្គម ដែលមានអ្នកគាំទ្ររហូតដល់ជាង 177 លាន នាក់ តាមរយៈ Snapchat Instagram Facebook និង Twitter សម្រាប់ធ្វើការបំផុសលក់ផលិតផល និងបានប្រើទឹកប្រាក់ប្រមាណ 250,000 ដុល្លារ ជួលម៉ូដែលថតបង្ហាញពីផលិតផលនានា ភាពជោគជ័យ របស់ Kelly គឺដោយសារតែនាងមានរូបសម្បត្តិស្អាតនិងពូកែប្រស្រ័យតាក់ទងជាមួយអ្នកដទៃ ព្រមទាំងមានអ្នកគាំទ្រច្រើនតាមរយៈការបង្រៀនផាត់មុខផ្សេងៗនៅលើ YouTube ជាពិសេសនាងមានម្ដាយដ៏ឆ្លៀសវៃបំផុតដែលជួយគ្រប់គ្រងការចំណាយផ្សេងៗរបស់នាង ហើយក៏ជាអ្នកជំរុញឲ្យនាងចុះកិច្ចព្រមព្រៀងផ្ដល់សិទ្ធិលក់បន្តឲ្យក្រុមហ៊ុនអាល់តាផងដែរ សូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះក្រុមហ៊ុន Kelly Cosmetic មានផលិតផលដាក់លក់ជាង 100 ប្រភេទដែលផ្ដោតសំខាន់ទៅលើគ្រឿងសម្អាង សម្រាប់ស្ត្រី ហើយផលិតផលទាំងអស់នេះ ត្រូវបានផលិតនៅក្នុងក្រុមហ៊ុនសិទ្ធិវិយុទ្ធី ដែលជាក្រុមហ៊ុនផលិតស្លាកសញ្ញា តាមជនបទ នៅតំបន់ អុកណឺតក្នុងរដ្ឋកាលីហ្វ័រញ៉ា នាងខ្ញុំសយចន្ទដេង Idol អ្នកបន្តវេន